គឺជាគូបាននិស័យ girl ត្រង់ដំបងវាដែលឃើញនេះទប់ចិត្តមិនបានខ្ញុំស្រឡាញ់ភ្លាម oh no គេស្អាតតែស្អាតជាងដូចត្រូវអាគុំនៅពៀនកាច់មានញញឹមស្រស់ស្រស់បងសាទាំងអស់អូបងមិនមើលខអូនល្អនៅគ្រប់ចន្លោះអូនក៏នៅកំមុំឲ្យបងក៏នៅកំឡោះរៀបការជាមួយគ្នាទេវតានឹងជួយប្រោះ yeah នេះជានិស័យនេះជាព្រមលិខិតនេះជាក្តីសម័យជំនាញនេះត្រូវចិត្តជាកាដូជីវិតនឹងជាបណ្ដោចិត្តនៅក្បែរអូនរហូតដល់90តែអូនបើជាដល់ទៅលេបានទេបងនេះថាអូនមិនឲ្យលំបាកទេអូន រឿងខ្វះភាពកក់ក្ដៅ អើយអ្នកនាងតូចឃ្លានណាបើឃ្លានណាចាំខ្ញុំទៅធ្វើម្ហូបឲ្យអ្នកនាងតូចញ៉ាំអើអ្នកនាងតូចនៅនឹងសិនណាចាំខ្ញុំទៅធ្វើម្ហូបឲ្យ ចានអីចាខ្ញុំអត់តន់ឃ្លានហងអឺខ្ញុំចង់ញ៉ាំបាយមួយប៉ាម៉ាក់ខ្ញុំ អូប៉ាម៉ាក់អ្នកនាងតូចញ៉ាំបន្តិចទៀតបងគាត់មកផ្ទះវិញដោយសារតែគាត់នៅចូលរវល់ការងារហ្នឹងណាចឹងចាំមីងទៅធ្វើម្ហូបឲ្យសិនណាអើយគាត់ឲ្យនឹងគាត់នៅនឹងសិនណាមីងទៅធ្វើម្ហូបសិនអូម៉ាក់មកតាអូយកូនរសាគាត់ឯងកាត់អីអាហ្នឹង អូយម៉ាក់កូននឹកម៉ាក់នេះកូនចង់ញ៉ាំបាយមួយម៉ាក់ម្ដងអឺឲ្យចាប់ប៉ាកូនឯងមកនៅនៅតាមម៉ាក់ហឹមបងនឹងអញ្ចឹងមែនណាមួយថ្ងៃមិនប្រកាច់មកផ្ទះទេអឺអញ្ចឹងអត់អីណាកូនចាំម៉ាក់នៅមិនដឹងថាម៉ាក់មានពេលញ៉ាំបាយមួយកូនឯងអត់ទេនេះបើម៉ាក់ជាប់វល់ការងារច្រើនអញ្ចឹងអឺអត់អីទេម៉ាក់តែកូនចង់ញ៉ាំបាយមួយម៉ាក់មួយពេលបានអត់អញ្ចឹងក៏បានដែរចាំមើលប៉ាកូនឯងមកវិញសិនណាដឹងនៅចាំម៉ាក់ អឺអញ្ចឹងឲ្យចែទៅធ្វើម្ហូបឲ្យសិនណាណាហើយកូនឯងប្រាប់ចែឲ្យចូលទៅធ្វើម្ហូបសិនណា អូយថ្ងៃនេះហត់នេះហត់ពេញមួយថ្ងៃនេះ អូមកដល់ហើយប្តីជើងល្អមួយថ្ងៃហ្នឹងពឹកនៅប្រកាច់ធ្វើស្អីមិនក៏អត់មកទេហាហើយខាងចេញវិញខ្ញុំហ៎ហើយធ្វើការមានថែម៉ោងអីមិនបងឯងមិនប្រកាច់មកទេឲ្យបញ្ញាបញ្ញាតិចទៅ ហើយបងខំទៅនៅផឹកមួយមេបងមិននឹងសិនឯងដូចខាងថាបងមិននេះ ផឹកមួយម៉ែអញ្ចឹងហ៎ខ្ញុំប្រាប់ថាមិនថាមិនឲ្យបងឯងផឹកទេមិនបងឯងចេះតែផឹកអញ្ចឹងហើយ ហើយឆ្លុះគ្នាអត់ចេះខ្វះកូនទេឆ្លុះគ្នានៅហ្នឹង ចែសាជូនកូនខ្ញុំទៅក្នុងបន្ទប់អមកនេះនាងតូចចូលទៅក្នុងបន្ទប់ណានេះនាងតូចនៅហ្នឹងឯណាខ្ញុំចេញទៅក្រៅហើយអីឈប់សិនអូយអីប្រញាប់ទៅម៉ែឲ្យខ្ញុំនៅម្នាក់ឯងហ្មងអីហើយប៉ាម៉ាក់មិនក៏គាត់ឆ្លុះគ្នាអញ្ចឹងហ៎ខ្ញុំមានតែអង្គុយនៅនេះសិនហើយខ្ញុំអត់ចង់ឲ្យប៉ាម៉ាក់ឆ្លុះគ្នា អូនឯងសាំតបាយច្រើនណាស់ប្រាប់ថាបងខំទៅផឹកបន្តិចសោះអូនឯងក៏សាំតបាយច្រើនណាស់ អូឥឡូវខ្លាំងដែរណោះខ្ញុំនិយាយលេងស្ដាប់ឯងអេអើយសិនងាកមុខចេញពីខ្ញុំទៀតមិនបងឯងនឹងមានស្រីឯងបានមកជប់មុខប្រពន្ធកូនហ្នឹងទៅដូចតែមិនមិនទៅឯង ហើយបងជប់ឆ្លុះមួយអូនឯងបងទៅក្រៅវិញហើយខ្ជិលបាយនៅផ្ទះបាយនៅផ្ទះមិនឆ្ងាញ់ថ្ងៃហ្នឹងទៅបាយនៅក្រៅវិញ បងមិនបងឯងទៅចង់ខ្ញុំចឹងម៉ាម៉ាម៉ាលុះស្អែកឡើង ហើយប្រញាប់ទៅធ្វើការសិនថ្ងៃនេះ ប៉ាសិនកូនចង់ញ៉ាំបាយមួយប៉ាមួយពេលបានអត់ប៉ាអាចញ៉ាំបាយមួយកូនមួយពេលបានអត់កូនចង់ញ៉ាំបាយមួយប៉ាម្ដងណា ហើយចុះមកកូនឯងនៅផ្ទះឲ្យប៉ារវល់ថ្ងៃហ្នឹងប៉ាមិនបាននៅមើលកូនឯងទេកូនឯងញ៉ាំបាយមួយម៉ាក់កូនឯងសិនណា ម៉ាក់អត់នៅទេអេប៉ាកូនសុំបងប៉ាញ៉ាំបាយមួយខ្ញុំម្ដងណាខ្ញុំចង់ញ៉ាំបាយមួយប៉ា អូនឯងឈប់ប៉ាឲ្យលុយនៅកូនឯងយកលុយ10000ហ្នឹងយកទៅចាយណាហើយទិញអីញ៉ាំក៏បានដែរ អត់ទេកូនអត់ចង់យកលុយហ្នឹងឯងកូនឲ្យប៉ាវិញកូនសុំយកលុយហ្នឹងយកទៅទិញពេលវេលាប៉ាញ៉ាំបាយមួយកូនមួយពេលបានអត់ប៉ាកូនចង់ឲ្យប៉ាញ៉ាំបាយមួយកូនម្ដង តែប៉ារវល់អត់មានពេលនៅញ៉ាំបាយមួយកូនឯងទេចាំថ្ងៃក្រោយណាឥឡូវប៉ាហៅប្រញាប់ទៅធ្វើការសិនលុយហ្នឹងកូនឯងទុកចុះប៉ាប្រញាប់ទៅអីប៉ា ហឹមលុយណាមិនអាចទិញពេលវេលាប៉ាបានអញ្ចឹងណោះហឹមហើយប៉ាឲ្យលុយខ្ញុំទៅអីនេះខ្ញុំមិនចង់បានលុយប៉ាផងទៅរកចូលទៅក្នុងផ្ទះវិញសិនអាផ្លាស់សម្លៀកបំពាក់ទៅ អូអ្នកនាងតូចយ៉ាងហ្នឹងរៀបបានអីខ្លះហើយហើយចេះអីដែរ ខ្ញុំចេះក៏ខកក៏ខងហ្នឹងណាអូយតែខ្ញុំដូចយ៉ាងឈឺក្បាលអូយហ៎ ហើយអ្នកនាងតូចធ្វើអីអូយហៅតតែតអ្នកនាង អូយចាណាទេមកធ្វើអីនេះស្មានហ្នឹងឯងហៅយកឯកសារយកទៅឲ្យមេសិនហើយទុកសិនណាថា រ៉ូសារ៉ូសាកាត់អីកូនរ៉ូសាអូយរ៉ូសាកុំកាត់អីបានជួបគាត់ទៅប៉ែរ៉ូសាអូយកុំកាត់អី ហើយចាណាទេមកធ្វើអីនេះរកទេទៅគាត់វិញសិនហើយអាឡូចែមានការអីនេះហ៎ថាម៉េចកូនខ្ញុំស្លាប់ចឹងអស់បានសិនហើយចាំខ្ញុំអ្នក ទៅមើលកូនខ្ញុំហើយឥឡូវគេនៅណាហើយចាំខ្ញុំបន្តិចចឹងខ្ញុំទៅឡើយអើយរ៉ូសាកុំកាត់អីកូនអើយរ៉ូសាឲ្យម៉ាក់សុំទោសផងដែលម៉ាក់ធ្វើបាបខ្លួនឯងហើយចាប់ពីថ្ងៃនេះទៅប៉ាម៉ាក់ឈប់ធ្វើអញ្ចឹងទៀត ហ្នឹងហើយបងក៏សុំទោសឯងដែរដែលបងផឹកស៊ីមិនដែលចូលផ្ទះ ឥឡូវប៉ាម៉ាក់កែខ្លួនហើយកូនអាចលើកលែងឲ្យប៉ាម៉ាក់បានអត់បានហើយប៉ាម៉ាក់កុំភ្លេចញ៉ាំបាយជាមួយកូនផងកូនចង់ញ៉ាំបាយមួយប៉ាម៉ាក់ចាប់។